បាទជំរាបសួរបងប្អូនអរគ្នាជាពិសេសលោកគ្រូអ្នកគ្រូបាទដែលត្រូវការដុំបញ្ចាំង slide ឬក៏យើងហៅថា projector សម្រាប់បញ្ចាំង slide បង្រៀនតាមសាលារៀនបាទឬក៏បងប្អូនដែលត្រូវការបញ្ចាំង slide ច្រៀងនៅក្នុងបន្ទប់ខារ៉ាអូខេក៏ត្រូវបាទក៏ប្រើបានឬសម្រាប់អង្គប្រជុំផ្សេងផ្សេងណាបងប្អូនគឺ slide នេះគឺប្រភេទធូរថ្លៃសមរម្យគឺក្រោម200ទេហើយគុណភាពវិញល្អបាទមានការធានារហូតដល់កន្លះឆ្នាំឯណោះបាទអញ្ចឹងប្រភេទនេះគឺយើងអាចប្រើបានជាមួយនឹងខ្សែ HDMI នេះបងប្អូនមើលផ្នែកខាងក្រោយណានេះបាទ HDMI មានប្រើជាមួយនឹងរន្ធខ្សែ VGA ប្រើជាមួយនឹង memory card បាទប្រើជាមួយនឹងខ្សែ AV បាទបានផងដែរអញ្ចឹងមានមុខងារវាច្រើនដើម្បីយើងបញ្ចាំងចេញទៅណាបាទនេះបេតុងវិជាវានៅខាងលើបាទនេះផ្នែកខាងមុខវាផ្នែកខាងមុខបាទផ្នែកខាងមុខនេះ lens មកវាកោះអាប្រអប់ចេញមកគឺឃើញ lens វានេះមកនេះបាទនេះនេះ lens មកវាមកនេះបាទនេះ lens ណាណាបាទហើយផ្នែកបញ្ចាំងនឹងកន្លែងសេរីវាបរិរួម lens ឥឡូវយើងបិទស្ទះនោះវិញពេលបងប្អូនប្រើឲ្យយល់ល្អគួរតែបិទវាទុកចឹងកុំឲ្យក្មេងៗគាត់យកឲ្យចាក់លេងបាទហ្នឹងហើយហើយនេះខ្សែបងខ្សែនេះតេឡេមួយតេឡេវិជាមួយខ្សែ power ចូលភ្លើងមួយខ្សែ HDMI មួយនិងខ្សែ AV មួយបាទគេឲ្យមកយើងមួយ set ឲ្យស្រេចហើយជើងបងប្អូនយកទៅប្រើតែម្ដងណាបាទអត់បាក់ទេបាទហើយមានការធានាជូនរយៈពេលកន្លះឆ្នាំចឹងមកបងប្អូនមានតម្រូវការអាចទំនាក់ទំនងលេខទូរស័ព្ទ015 93 96 71បាទសូមបញ្ជាក់ថាប្រភេទនេះគឺយើងប្រើបានគ្រប់ប្រភេទកុំព្យូទ័រទូរស័ព្ទដៃនិង memory card បាទប្រើបានអស់បងណាបាទហ្នឹងហើយកុំភ្លេចជួយ Subscribe Channel ផងអរគុណជម្រាបលា។